ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះ វ៉ា យើងពីរ វ ងាវល្ងា វ៉ា ហើយពុកម៉ែ វ បងប្អូ ផ្លែ នថា ច្រើនណាស់បងអូន កូនកូនខ្ញុំនាំគ្នាទៅលេងស្រែណាពុក បង ម៉ែបងប្អូ អូនណា ន ចង់ហូប យើងដាំដលងរួចហើយក៏យើងមកមើលស្រែស្រែហើយយើងមិនដឹងថាយើងគួរមកពយោ វ៉ា ប្រុស វ ឬក៏យ៉ាងម៉េចយ៉ាងណា វ៉ាវ ពុកម៉ែ វ៉ាវ បងប្អូន វ៉ាវ តែយើងមកដល់នេះពុកម៉ែបងប្អូនអើយផ្លែល្វាព្រមតនុបស្រែ វ៉ាវ នឹង វ៉ាវ ខ្ញុំ បងអូន តែផ្លែល្អយ៉ាងណាផ្លែជាកមដុំដុំពុកម៉ែបងប្អូនយើងក៏បានមកដល់ស្រែដល់ជាការហើយក៏ដិតពយដិតសម្រាមមកដែលយើងថាវាមើលទៅវាអត់ស្អាតក៏យើងសម្អាតវាដិតចូលណាពុកម៉ែបងប្អូនក៏ដល់ដល់ពេលដល់ម៉ោងវេលាថ្ងៃត្រង់ក៏យើងដាំបាយដាំបាយត្រៀមហូបនេះដីខ្ញុំក៏ស្ដាច់រឹងហើយពុកម៉ែបងប្អូនកុំឲ្យមានភ្លេងអីប៉ះត្រូវអ្នកបន្តិចពុកម៉ែបងប្អូនស្រែខាងខាងកើតភូមិណាពុកម៉ែបងប្អូនហៅស្រែអូរស័យយើងណាស្រែអូរស័យចិត្តជើងភ្នំត្បែងបើខាងភ្នំពេញខាងអូដុនយោះខាងខ្នាណាគេរៀងភ្លេងក្រាន់ដល់ខាងអូរស័យយើងអត់សូវភ្លេងទេពុកម៉ែបងប្អូនខាងខាងកើតភូមិហ្នឹងជើងភ្នំត្បែងយើងអត់សូវភ្លៀងទេនិយាយពីថាយើងមកដល់ថតអេនអនអេនអនហើយក៏ចាប់ផ្ដើមយកអាផ្លែល្វាដែលយើងទៅថតមាញ់នឹងបេះមកបានមកចកមកក៏យើងចាប់ផ្ដើមយកមកជុចមិលដែលយើងបុកទៅពីផ្ទះមិលហូបបាយទេខ្ញុំអត់បានបុកអាមិលយើងសម្រាប់ហូបមីងអីទេយើងគឺយកអាមិលហូបបាយនឹងមកជុចឈោបប៉ុន្តែឆ្ងាញ់របស់គេទៅពុកម៉ែបងប្អូនអានឹងយើងហូបផងបាយទៀតរត់ទៅឆ្ងាញ់ដូចយើងហូបមលក់ណាពុកម៉ែបងប្អូនអត់ពិបាកហើរមលក់រមលេអីច្រើនទេហូបតែអានឹងក៏បានដែរអានឹងគេហៅថាផ្លែល្វាពុកម៉ែបងប្អូនថ្ងៃនេះអត់មានអីហូបបាយហើយអត់បារម្ភអីទេពុកម៉ែបងប្អូនដោយសារយើងត្រៀមមកស្រាច់កធុននិងប៊ីសម្រាប់ចាក់អង្ក្រងយើងយកពងវាមកហូបណាពុកម៉ែបងប្អូនដោយសារយើងទៅដាំដលងហ្នឹងយើងមានបទពិសោធន៍ហើយថាអត់មានអីហូបបាយយើងត្រូវទៅររមហូបក្នុងព្រៃក៏អត់មានអីទេជួនកាលក៏យើងបានកណោជួនកាលក៏យើងរកចាក់អង្ក្រងបងប្អូនហើយនេះអត់បានកណោក៏ប្តីខ្ញុំដេញដែរតែដេញអត់បានពីអ្នកគូនឆ្កែហមមួយដេញកណោអត់បានក៏កាត់ក៏សម្រាប់ចិត្តទៅចាក់អង្ក្រងបងប្អូនពងក្រងយើងក៏អត់សូវបានពងធំធំល្អទេពុកម៉ែបងប្អូនដោយសារពាក្យកណាចុងខែ4យើងហើយថ្ងៃទី23 24នេះវាដាច់ចិត្តដាច់ខែ4ហើយក៏ពងវាច្រើនតែមីគួរណាពុកម៉ែបងប្អូនអត់សូវមានអាពងសសទេសមូតែមីគួរក៏យើងក៏ចាប់ផ្ដើមចាប់កប់ហើយនេះខ្នប់យើងឆ្អិនហើយវីដេអូខ្ញុំក៏ដល់ភាគបញ្ចប់ហើយអរគុណពុកម៉ែបងប្អូនបាយបាយ។